សួស្តីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីហើយថ្ងៃនេះដែរខ្ញុំមានបញ្ហាមួយចង់មកបកស្រាយប្រាប់បងប្អូនអូយអំពីអា website សិចនោះវាធ្វើការប្តឹងផ្ដាល់មកខ្ញុំឥឡូវនេះខ្ញុំក៏មានក្រដាសមួយសន្លឹកជូនបងប្អូនចាំស្ដាប់ទាំងអស់គ្នា ថ្មីនេះវាបាននិយាយថាអូយទំព័ររបស់ខ្ញុំឌឺដើមពីវាអូតែការពិតនោះមិនបានឌឺទេមិនដឹងជាឈួតអីវាមករករឿងចង់ប្តឹងយេពណ៌មានខ្លួននេះបើ website ខ្លួនឯងនិយាយតែពីសិចឲ្យខ្ញុំធ្វើម៉េចហ៎ឲ្យខ្ញុំធ្វើម៉េចបើខ្ញុំមិនដឹងអីផងរាល់ថ្ងៃនិយាយតែខ្ញុំទេអូយតែបញ្ហាវាមកចោតចង់ប្តឹងឯងយកលុយអើយពណ៌អស់នេះបើចង់បានលុយចង់បានលុយខ្លាំងទៅយកពីតាអិនទៅអញគ្មានលុយឯងទេវ៉េប្តឹងឪហែងអីហ៎អេពណ៌លលេអស់នេះវើយកុំខ្លាំងដៃពេកវ៉ៃ website ឯងនិយាយតែសិចតើគេរិះគន់ថាគេហ្នឹងអាក្រក់តែមកចង់ប្តឹងយកលុយហីអើវាល្មមល្មមទៅបានហើយវើយកុំរបៀបឡើងចាងពេកអាងាប់